เรื่องมนุษย์โลกประชุมเรื่องเพลงขมายเพียตีปีตุมปอตีมุ้ยดอลตุมปอตีปีกาปีเพลงนี้เมียนกุมารัยมเนะอายุดับบุญฉน้ำมาได้ปลาอ้อยตะจี้ดำลง ខ្មែងនោះរៀបចប់រួចស្រេចចេញដើរទៅរកដំឡូងទៅដល់ព្រៃធំមានដំបូកមួយមានរូងជ្រៅកុមារៃនោះទៅជីកដំឡូងនៅជើងដំបូកនោះក៏របូតផ្លែចប់ជ្រុះធ្លាក់ទៅក្នុងរូងនោះនាងនោះមិនដឹងធ្វើដោយម្ដេចក៏ស្រែកប្រកាសថាអោលោកណាជួយយកផ្លែចប់ឲ្យខ្ញុំបានខ្ញុំនឹងសងគុណលោកស្រែកតែប៉ុណ្ណោះ មានខ្លាចាស់មួយដំបៅក្បាលរុយបាយដង្កូវចុះកក្រិចចេញមកពីក្នុងព្រៃប្រាប់ទៅនាងនោះថាអឺនាងតាយកឲ្យបានណាផ្លែចបនោះតែបើតាយកបានក្រាន់តែនាងឯងរកចៃឲ្យបានហើយតាមិនចាំបាច់យកគុណអីពីចៅនោះទេនាងឮខ្លាថាដូច្នេះក៏និយាយថាអើលោកតាអើយឲ្យតែលោកតាជួយយកឲ្យបានចុះ ខ្លានោះយកផ្លែចបបានពីក្នុងរូងឲ្យទៅនាងនោះហើយឲ្យនាងនោះរកចៃឲ្យនាងនោះយកបន្លាមកឆ្កឹះដង្កូវនៅដំបៅក្បាលខ្លានោះខ្លានោះចេះតែសួរនាងថាអឺចៅស្រីតើដំបៅតាស្អុយឬក្រអូបចៅដំបៅនោះស្អុយខ្លាំងណាស់ប៉ុន្តែនាងនោះឆ្លើយទៅវិញថាក្រអូបណាស់តាលោកតា ខ្លាចេះតែសួរនាងចេះតែថាក្រអូបលុះឆ្កឹះដង្កូវអស់ទៅខ្លានោះបាត់ឈើបាត់រមាស់ហើយនិយាយប្រាប់នាងនោះថាអឺនាងចៅនាងយកជាលមួយមកតានឹងដាក់ដំឡូងឲ្យណាចៅនាងនោះយកជាលមួយមកឲ្យខ្លាខ្លាដាក់សុទ្ធតែមាសប្រាក់ពេញជាលនោះចងមាត់ជាលជាប់ឲ្យទៅនាងនោះរួចប្រាប់នាងថា នាងចៅនាងយកជាលនេះទៅទៅផ្ទះហៅបងប្អូនមកជុំបទ្វីឲ្យចិត្តសម្បើកណាចៅនាងនោះលាខ្លាដើរទៅដល់ផ្ទះហៅបងប្អូនមកជួបជុំរួចក៏បើកជាលនោះដល់បើកទៅបានសុទ្ធតែមាសនិងប្រាក់ចែកគ្នាលុះយូរបន្តិចក៏ដឹងទៅដល់ស្រីឯទៀតដែលមានកូនក្រមុំស្រីនោះបញ្ចូលកូនក្រមុំថា ហងឯងមើលកូនគេគេទៅជីកដំឡូងបានមាសប្រាក់យកមកចែកបងប្អូនគេហើយហងឯងទៅជីកដំឡូងបានតែដំឡូងគ្មានបានខ្មោចអីទេហងថ្ងៃក្រោយស្រីនោះឲ្យកូនទៅជីកដំឡូងដូចនាងនោះទៀតលុះទៅបានជួបប្រទះនឹងខ្លាមុននោះទៀតក៏ធ្វើជាជ្រុះចបដូចនាងមុនហើយនិយាយថាអោលោកណាយកចបឲ្យខ្ញុំខ្ញុំនឹងសងគុណលោក ខ្លានោះលឺហើយក៏មកយកឲ្យរួចឲ្យនាងនោះចាប់ដង្កូវឲ្យខ្លាសួរដូចពីមុនថាអឺនាងចៅតើដំបៅតាស្អុយឬក៏ក្រអូបចៅនាងនោះក៏ឆ្លើយថាស្អុយណាស់ខ្លាលឺដូច្នោះក៏ប្រាប់ទៅនាងនោះថាអឺនាងនាងយកជាលមួយមកតានឹងដាក់មាសប្រាក់ឲ្យណា នាងយកជាលមកឲ្យខ្លាខ្លាចាប់សុទ្ធតែពស់វែកដាក់ពេញជាលហើយឲ្យទៅនាងនោះដោយប្រាប់ថានាងអើយយកទៅផ្ទះហៅបងប្អូនណាមកជួបជុំបាត់ទ្វារឲ្យចិត្តហើយសម្បើកឬទេចៅនាងនោះទៅដល់ផ្ទះហើយប្រាប់ម្ដាយម្ដាយអរណាស់ឲ្យបងប្អូនមកជុំបាត់ទ្វារបើកជាលមើពស់វែកក៏ចេញមកចឹកមនុស្សទាំងអស់នោះស្លាប់អស់ទៅ បាទឃ្លាសំខាន់ដែលជាអត្ថន័យនៅក្នុងរឿងនេះគេដាក់ថាចចាងចង់លោភរែងបាត់ធនទៅបាទរឿងមនុស្សលោភចប់ត្រឹមតែប៉ុណ្ណេះ